ការពារជីវិតអ្នកសូចសាទទឹកបរិសុទ្ធវិតាលន្លងស្តង់ដារខ្ពស់ខ្ពស់ពីរចាក់កម្ពុជាកែមែនតើវាស្គាល់ថ្នាំកែកែចិត្តធឺថ្នាំអូអានេះសាឡានេះហួយឡាដាក់ប្រៃនេះមកស្កែតិកែនោះណាប្រៃពូសំខែសំអាងនៅមួយដៃរបស់ថតវិញជប់នេះព្រោះដែលដាក់ទៅទីទៅយកនេះទៅពីអត់អូតរអូហ្នឹងកាត់អានេះមក